លោកផៃវណ្ណៈនិងប្រលះបដិជ្ជគុណលោកចន្ទថាឲ្យផ្អើលពេញ Facebook ពាក់ព័ន្ធនឹងបញ្ហាមួយនេះនៅមុននេះបន្តិចនៅលើបណ្ដាញគណនី Facebook របស់លោកផៃវណ្ណៈបានបង្ហោះសារលើកឡើងពីបដិជ្ជគុណលោកចន្ទថាថាស្ងាត់ស្ងាត់មិនមែនព្រះអង្គរត់ទៅគេចខ្លួននៅឯណាដោយតែគេចោតនោះទេគឺព្រះអង្គរត់ទៅរកការអន្តរាគមទៅសម្ដេចតេជោហ៊ុនសែនដើម្បីសុំបន្តភេទជាបព្វជិតទៅទៀតព្រោះតែញ៉ែស្រីមិនទាន់បានសម្រេចលោកផាញ់វណ្ណៈក៏បានសរសេររៀបរាប់បន្តទៀតថាបានហើយតេជគុណគួរតែលាចាកសិក្ខាបទទៅកុំនៅអំពុលទុកនិងរំខានដល់ថ្នាក់ដឹកនាំទៀតទង្វើដែលតេជគុណដែលប្រជាពលរដ្ឋជាពុទ្ធសាសនិកជនមិនអាចទទួលយកបានទេម្យ៉ាងទៀតលិខិតទូយកាយឡ័យសម្ដេចតេជោមិនមានខ្លឹមសារអនុញ្ញាតឲ្យតេជគុណបន្តភេទជាបព្វជិតទៀតនោះទេឡងចន្ទថានៅយប់ម៉ោង7កន្លះនាទីវ័យបដិជ្ជគុណឡងចន្ទថាមួយឲ្យផ្អើល Facebook តែម្ដងបាទប្រិមិត្តនេះគឺតាក់ទងនឹងលោកផៃវណ្ណៈបាទគឺជាអ្នករិះគន់យ៉ាងចាស់ដៃនៅលើបណ្ដាញសង្គម Facebook មួយផងដែរដែលមានអ្នកចូលចិត្តមើលគាត់រាប់ខេផងដែរក្រោយពីឃើញនៅបដិជ្ជគុណបាទ Facebook របស់បដិជ្ជគុណឡងចន្ទថាបង្ហោះថាអាត្មាភាពភិក្ខុឡងចន្ទថាសូមថ្លែងអំណរអគុណយ៉ាងខ្លាំងចំពោះញោមសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសូមដង្គុណជនិតគោរពស្រឡាញ់គាំទ្រមិនកែប្រែជូនពរសម្ដេចមានសុខភាពល្អបន្តដឹកនាំប្រទេសកម្ពុជានាំមកនូវសន្តិភាពតទៅទៀតហើយក៏សូមអរគុណញោមនាយទុយកាយឡ័យផងដែរដែលញោមជួយរកយុត្តិធម៌សម្រាប់អាត្មាភាពឡងចន្ទថាឲ្យបានគង់នៅបន្តភេទជាបព្វជិតបន្តទៀតអរគុណញោមខ្លាំងណាស់សង្ឃឹមថាអ្វីៗនឹងល្អប្រសើរបាទប្រិមិត្តនេះគឺតកតងនឹងសារបង្ហោះនៅលើបណ្ដាញសង្គម Facebook ឈ្មោះថាឡងចន្ទថាហើយអមភ្ជាប់ជាមួយនឹងលិខិតរដ្ឋបាលមួយចំនួនផងដែរហើយក្រោយពីឃើញបែបនេះបាទលោកផែងវណ្ណៈនឹងក៏បានថានឹងល្ងាចនឹងនឹងប្រលះបដិជ្ជគុណឡុងចន្ទថាបាទគួរតែលាចាកសិក្ខាបទទៅកុំអំពុលទុកដល់ថ្នាក់ដឹកនាំអីណានេះជាការលើកឡើងរបស់លោកផៃវណ្ណៈអញ្ចឹងប្រិមិត្តចាំបាទតាមដានមើលថាតើលោកផៃវណ្ណៈនិយាយពីអ្វីខ្លះពីព្រះដឹកជគុណឡុងចន្ទថាក្រោយពីមានរឿងរ៉ាវតាក់ទងនឹងស្រីញីបាទហើយថាសន្យាថាលាសិក្ខាបទបាទសឹកហើយតែដល់ថ្ងៃកំណត់បែរជាបាទរត់គេចខ្លួនទៅវិញបាទអញ្ចឹងធ្វើឲ្យពុតបរស័តហ្នឹងគឺថាអស់ជំនឿដែរបាទភេទជាបបិចិត្តហើយបាទនិយាយកលាស់ដៃស្នងដៃអញ្ចឹងបាទវាមិនល្អនោះទេបាទប្រិមិត្តអរគុណសូមបញ្ចប់នៅអត្ថបទខ្លីនេះដែរបាទសូមអរគុណសូមជម្រាបលាលោកផៃវណ្ណៈនិងប្រលះបដិជ្ជគុណឡុងចន្ទថាឲ្យផ្អើលពេញ Facebook ពាក់ព័ន្ធនឹងបញ្ហាមួយនេះនៅមុននេះបន្តិចនៅលើបណ្ដាញគណនី Facebook របស់លោកផៃវណ្ណៈបានបង្ហោះសារលើកឡើងពីបដិជ្ជគុណឡុងចន្ទថាថាស្ងាត់